Hello ជំរាបសួរមិត្តអ្នករៀនទាំងអស់តោះមកបន្តវីដេអូទី4របស់ខ្ញុំដែលបង្ហាញបងប្អូនអំពីក្រុមពាក្យជាភាសាចិននៃធម្មជាតិពាក្យទី1ទីចិនទីចិនរំជួយដីពាក្យទី2ហៃវ៉ាន់ហៃវ៉ាន់ឈូងសមុទ្រពាក្យទី3សានសានភ្នំពាក្យទី4សាមកសាមកវាខ្សាច់ពាក្យទី5តាវតាវកោះពាក្យទី6ស៊ីងស៊ីងផ្កាយពាក្យទី7ឈឺថាងឈឺថាងត្រពាំងពាក្យទី8ហ៊ូហ៊ូបឹងពាក្យទី9កោយៀនកោយៀនពង្រៀបពាក្យទី10ធូស៊ីងធូស៊ីងភពផ្កាយចាអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយ។